កវិភាគស្ថានភាពនយោបាយនៅកម្ពុជាដែលមានវ័យចំណាស់លោកឡៅម៉ុងហៃបានលើកឡើងក្នុងបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួននៅថ្ងៃទី4ខែមីនាឆ្នាំ2021ដោយភ្ជាប់រូបភាពរបស់លោកអ៊ូចាន់រ័ត្នក្នុងលក្ខណៈឌៀមដាមថាមិនឆ្លាតនិងមិនអាចទៅដឹកនាំប្រទេសបានទេបើគ្រាន់តែបង្កើតគណៈបកនយោបាយមួយគ្រាន់តែសម្រាប់ធ្វើជាគណៈបកប្រឆាំងលោកបន្តថាមនុស្សឆ្លាតហើយអាចទៅជាអ្នកដឹកនាំប្រទេសបានគឺបង្កើតគណៈបកដើម្បីទៅប្រគួតប្រជែងយកអំណាចពីប្រជាពលរដ្ឋសម្រាប់យកទៅគ្រប់គ្រងដឹកនាំប្រទេសឲ្យបានគ្រាន់បើជាគណៈបកណានាទាំងអស់សូមបញ្ជាក់ថាលោកអ៊ូចាន់រ័ត្នកាលពីថ្ងៃទី1ខែមីនាឆ្នាំ2021បានដាក់លិខិតទៅក្រសួងមហាផ្ទៃដើម្បីស្នើសុំចុះបញ្ជីគណៈបកកែតម្រង់កម្ពុជាជាផ្លូវការ។